បាទជម្រាបសួរបងប្អូនថ្នាក់ទី12បាទយើងជួបគ្នាសាជាថ្មីមកថ្នាក់ប្រវត្តិវិទ្យាជួបជាមួយលោកគ្រូដែលមានឈ្មោះថាសំសបឿនជាគ្រូបង្រៀនមុខវិជ្ជាប្រវត្តិវិទ្យាថ្នាក់ទី12មកពីវិទ្យាល័យព្រះស៊ីសវត្តសាលារៀនចំនួនថ្មីបាទកាលពីសប្តាហ៍មុនបងប្អូនបានសិក្សាជាមួយលោកគ្រូរួចមកហើយដែលនិយាយអំពីស្ថានភាពប្រទេសក្រោយថ្ងៃ7មករាឆ្នាំ1979និងការការពារណារក្សាសន្តិសុខនិងទប់ស្កាត់កុំឲ្យរបបប្រល័យពូជសាសន៍ពលពតវិលត្រឡប់មកវិញណាពីសំណាក់របបសាធារណរដ្ឋប្រជាមានិតកម្ពុជាបាទអញ្ចឹងនៅសប្តាហ៍នេះណាគឺលោកគ្រូនឹងនាំទៅបងប្អូនទៅសិក្សាចំណុចទី3ដដែលនយោបាយបង្រួបបង្រួមជាតិក៏ប៉ុន្តែចំណុចទី3នេះគឺយើងនិយាយកាន់តែពិសេសនោះគឺនិយាយអំពីតើព្រឹត្តិការណ៍អន្តរជាតិអ្វីខ្លះណាដែលបានអំណោយផលណាតាក់ទងនឹងការចរចាសន្តិភាពរហូតដល់មានកិច្ចព្រមព្រៀងក្រុងប៉ារីសនៅថ្ងៃទី23តុលាឆ្នាំ1991បងណាបាទហើយមុននឹងចាប់ផ្ដើមសិក្សាមេរៀនថ្មីការពីសប្ដាហ៍មុនគឺយើងមានកិច្ចការផ្ទះណាឥឡូវយើងងាកមកមើលកិច្ចការផ្ទះសិនហើយយើងនឹងបន្តទៅសិក្សាមេរៀនថ្មីបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងមើលតើកិច្ចការផ្ទះយើងសួរថាយ៉ាងម៉េចបាទអញ្ចឹងកិច្ចការផ្ទះយើងសួរថាតើរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាប្រឈមមុខនឹងបញ្ហាអ្វីខ្លះក្រោយថ្ងៃ7មករាឆ្នាំ1979ណាសូមម្ដងទៀតតើរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាប្រឈមមុខនឹងបញ្ហាអ្វីខ្លះក្រោយថ្ងៃ7មករាឆ្នាំ1979អញ្ចឹងតកតងនៅចំណុចត្រង់នេះគឺយើងចង់ដឹងថាតើក្រោយពីគ្រប់គ្រងប្រទេសនៅថ្ងៃ7ក្រោយពីរបបប្រល័យពូជសាសន៍ដួលរលំទៅណាអ្នកដែលឡើងគ្រប់គ្រងបន្តគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាឬហៅម្យ៉ាងទៀតថារបបភីសំរិទ្ធហ្នឹងតើជួបប្រទេសនឹងបញ្ហាអ្វីខ្លះបាទឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹងបញ្ហាដែលជួបប្រទេសគឺមានច្រើនណាច្រើនតែមែនទែនបាទអញ្ចឹងបញ្ហាទី1ដែលរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាត្រូវធ្វើនោះគឺណាគឺការស្ដារនិងស្ថាបនាប្រទេសជាតិឡើងវិញអញ្ចឹងក្រោយពីផ្ដួលរំលំរបបប្រល័យពូជសាសន៍ខ្មែរក្រហមណាយើងឃើញថារដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាចាប់ផ្ដើមស្ដារនឹងការស្ថាបនាប្រទេសជាតិឡើងវិញណាគឺស្ដារនឹងគឺហេតុអីបានត្រូវស្ដារឡើងវិញដោយសារតែខ្មែរក្រហមបានបំផ្លិចបំផ្លាញខ្ទេចខ្ទីស្ទើរគ្មានសល់ណាទាំងវិស័យសេដ្ឋកិច្ចទាំងវិស័យសង្គមវប្បធម៌អរិយធម៌គឺត្រូវបានបំផ្លាញគ្មានសល់ទេបាទណាចំណុចទី2នោះគឺរឿងដែលរបបសាធារណរដ្ឋត្រូវគិតមែនទែននោះគឺរឿងការរក្សាសន្តិសុខនិងសន្តិភាពអញ្ចឹងនៅពេលដែលឡើងកាន់ការប្រទេសណាគ្រប់គ្រងប្រទេសរឿងដែលត្រូវធ្វើនោះគឺរឿងអីបាទគឺរឿងការរក្សាសន្តិសុខណាគឺធ្វើយ៉ាងណាឲ្យប្រទេសជាតិនេះទាំងមូលមានសុខសន្តិភាពណាបាទណាហើយរឿងទី3គឺរឿងអីបាទរឿងទី3គឺការទប់ស្កាត់កុំឲ្យវិលត្រឡប់មកវិញនៃរបបប៉ុលពតណាអញ្ចឹងរឿងនេះគឺជារឿងសំខាន់ណាគឺជារឿងសំខាន់ដែលរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាត្រូវធ្វើណាគឺធ្វើយ៉ាងណាគឺទប់ស្កាត់កុំឲ្យរបបប្រល័យពូជសាសន៍ប៉ុលពតហ្នឹងវិលមកកាន់កាប់អំណាចវិញណាអញ្ចឹងហើយបានជាយើងឃើញថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាណាដោយមានការសហការដោយមានការគ្រប់គ្រងពីកងទ័ពវៀតណាមហ្នឹងបានទៅធ្វើសង្គ្រាមណាប្រឆាំងជាមួយរបបគេថាក្រមខ្មែរក្រហមដែលនៅឈរជើងតាមបណ្ដោយព្រំដែនកម្ពុជាថៃបាទអញ្ចឹងរឿងនេះគឺធ្វើយ៉ាងណាកុំឲ្យរបបខ្មែរក្រហមហ្នឹងអាចវិលមកចូលកាន់កាប់អំណាចសាជាថ្មីបានអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញថា
របបនៅពេលដែលខ្មែរក្រហមនៅពេលដែលខ្មែរក្រហមដួលរលំទៅនៅថ្ងៃ7មករាឆ្នាំ1979មិនមែនមានន័យថាខ្មែរក្រហមនោះគឺបញ្ចប់សកម្មភាពតែម្ដងទេគឺពួកគេនៅតែមានសកម្មភាពណាគឺពួកគេនៅតែបន្តសកម្មភាពណាធ្វើការប្រឆាំងជាមួយរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាណាជាពិសេសគឺនៅតាមព្រំដែនថៃណាដូចជានៅព្រះវិហារនៅឧត្តរមានជ័យណានៅបន្ទាយមានជ័យណានៅបាត់ដំបងជាដើមណាតំបន់ដែលជាប់ព្រំដែនថៃគឺសុទ្ធសឹងតែមានវត្តមានកងទ័ពខ្មែរក្រហមហើយបូករួមទាំងតំបន់ប៉ៃលិនទៀតណាអញ្ចឹងខ្មែរក្រហមបានអុកឡុកណាសន្តិសុខគ្រប់ទីកន្លែងទាំងអស់នៅតាមបណ្ដោយព្រំដែនកម្ពុជានិងថៃបាទណាហើយសូមបញ្ជាក់ថាក្រោយពីជាទោះបីថាខ្មែរក្រហមដួលរលំមែនក៏ប៉ុន្តែពួកគេនៅតែគ្រប់គ្រងអាសនៈណាអង្គការសហប្រជាជាតិណាអាសនៈក៏គេថាកៅអីឬនៅអង្គការសហប្រជាជាតិហ្នឹងគឺខ្មែរក្រហមនៅតែគ្រប់គ្រងបានណាពីឆ្នាំ1979រហូតដល់1982គឺមានការផ្លាស់ប្ដូរណាបាទហើយមួយវិញទៀតណាចំណុចមួយទៀតគឺរឿងអីបាទចំណុចមួយទៀតនោះគឺការទទួលស្គាល់ពីអន្តរជាតិនឹងការហុំពាត់សេដ្ឋកិច្ចរឿងដែលពិបាកបំផុតរបស់របបសាធារណរដ្ឋខ្មែរគឺការទទួលស្គាល់ពីអន្តរជាតិណាអន្តរជាតិគេពិបាកគេទឹះគេថាទឹះទាល់ណាគេតាក់ទើក្នុងការទទួលស្គាល់របបសាធារណរដ្ឋប្រជាមានិតកម្ពុជាហេតុអីបានតាក់ទើគឺដោយសារតាក់ទងនឹងវត្តមានកងទ័ពវៀតណាមនៅលើទឹកដីខ្មែរណាបើតាមច្បាប់អន្តរជាតិគឺយ៉ាងម៉េចកងទ័ពបរទេសមិនអាចឈរជើងគ្រប់គ្រងលើទឹកលើប្រទេសណាមួយទេអញ្ចឹងនៅពេលដែលវត្តមានកងទ័ពវៀតណាមនៅលើទឹកដីខ្មែរណាត្រូវបានសមាគមអន្តរជាតិចោទប្រកាន់ណាចោទប្រកាន់និងពិបាកគ្រប់គ្រងទៅដល់រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយមួយទៀតក្រៅពីមិនទទួលស្គាល់យើងឃើញថាមានការហុំព័ទ្ធសេដ្ឋកិច្ចពីសំណាក់បណ្ដាប្រទេសសេរីណាដែលជាសម្ព័ន្ធមិត្តរបស់ពួកប្រចាំលោកណាជាពិសេសគឺសហរដ្ឋអាមេរិកណាបានហុំព័ទ្ធសេដ្ឋកិច្ចប្រទេសកម្ពុជានៅពីនោះបាទហើយចំណុចទី5នោះគឺបងប្អូនចំណុចទី5គឺតាក់ទងនឹងផ្ទៃក្នុងប្រទេសណាគឺមានចលនាមួយណាគឺចលនាគេហៅថាមានការប្រឆាំងពីរដ្ឋាភិបាលត្រីភីគីណាគឺមានការប្រឆាំងពីរដ្ឋាភិបាលត្រីភីគីណានិងកងទ័ពវៀតណាមបាទនឹងគឺមានការប្រឆាំងពីរដ្ឋាភិបាលត្រីភីគីនិងកងទ័ពវៀតណាមបាទបងណាបាទអញ្ចឹងយើងដឹងហើយថារដ្ឋាភិបាលត្រីភីគីគឺជារដ្ឋាភិបាលមួយដែលរួបរวมណាដែលរួបរวมពីសំណាក់ពីសំណាក់គេហៅថាពីសំណាក់ចលនាតស៊ូរាជនិយមណាមួយទៀតគឺចលនាតស៊ូរណសេសាមរណសេរំដោះប្រជាពលរដ្ឋរបស់សុនសាននិងចលនាតស៊ូនឹងចលនារបស់ពួកខ្មែរក្រហមណាតាមបណ្ដោយព្រំដែនកម្ពុជាថៃណាហើយមួយវិញទៀតណានឹងកងទ័ពវៀតណាមនោះគឺមិនមែនមានន័យថាកន្លែងហ្នឹងមិនមែនថាវៀតណាមធ្វើការប្រឆាំងនឹងរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាទេណាគឺពាក់ព័ន្ធកន្លែងហ្នឹងគ្រាន់តែថារដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាណាគឺបញ្ហាមួយទៀតនោះគឺបញ្ហាគឺវត្តមានកងទ័ពវៀតណាមនៅលើទឹកដីខ្មែរហ្នឹងឯងណាគឺកងទ័ពវៀតណាមនៅលើទឹកដីខ្មែរបាទណាតាជាបញ្ហាប្រឈមមួយណាបាទ
ឥឡូវនេះយើងតាក់ទងនឹងកិច្ចការផ្ទះគឺយើងបញ្ចប់ត្រឹមហ្នឹងឥឡូវនេះយើងចាប់ផ្ដើមសិក្សាខ្លឹមសារមេរៀនរបស់យើងតែម្ដងបងណាឥឡូវនេះយើងសិក្សាពីខ្លឹមសារមេរៀនរបស់យើងដូចខ្ញុំបញ្ជាក់ខាងដើមថាថ្ងៃនេះគឺយើងនឹងលើកយកព្រឹត្តិការណ៍សំខាន់ទាំងនៅក្នុងអន្តរជាតិនិងក្នុងជាតិណាដែលបាទតែជាព្រឹត្តិការណ៍មួយអំណោយផលរហូតឈានដល់ឲ្យមានកិច្ចព្រមព្រៀងក្រុងប៉ារីសនៅថ្ងៃទី23តុលាឆ្នាំ1991បាទឥឡូវយើងមើលទាំងអស់គ្នាណាចឹងតាក់ទងនៅក្នុងមេរៀននេះណាក្រោយពីសិក្សាមេរៀននេះចប់ណាគឺបងប្អូននឹងអាចពន្យល់បានពីព្រឹត្តិការណ៍ណាដែលអំណោយផលសម្រាប់ការចរចាសន្តិភាពនៅកម្ពុជាទី2នោះគឺបងប្អូននឹងវិភាគបានពីមូលហេតុនាំឲ្យមាននយោបាយបង្រួមជាតិកើតឡើងនៅក្នុងប្រទេសកម្ពុជាហើយទី3គឺបងប្អូននឹងរងវាតម្លៃបានពីនយោបាយបង្រួមជាតិនៅប្រទេសកម្ពុជាបងណាអូខេឥឡូវយើងចាប់ផ្ដើមតែម្ដងបាទចាប់ផ្ដើមណាអូខេឥឡូវនេះយើងនិយាយអំពីនយោបាយបង្រួមជាតិនិងការចរចាសន្តិភាពបងណាឥឡូវយើងមើលតើព្រឹត្តិការណ៍អន្តរជាតិអ្វីខ្លះដែលជាសមាសភាពណាតើជាធាតុផ្សំចូលរួមក្នុងការអំណោយផលឬក៏គេហៅថាផ្ដល់បច្ច័យក្នុងការបង្រួមជាតិនឹងការចរចាសន្តិភាពនៅកម្ពុជាអញ្ចឹងខ្ញុំបានបញ្ជាក់ខាងដើមហើយខ្ញុំបញ្ជាក់ថាម៉េចថាក្រោយថ្ងៃ7មករាឆ្នាំ1979ប្រទេសកម្ពុជាមិនទាន់មានសន្តិភាពពេញលេញទេណាគឺនៅពេលនោះគឺយើងបែងចែកជា4ភាគីណាអញ្ចឹងហើយបានជាដល់ដំណាក់កាលនេះគឺយើងត្រូវស្វែងរកសន្តិភាពគឺយើងត្រូវចាប់ផ្ដើមបង្រួមជាតិនិងឈានទៅដល់ការចរចាសន្តិភាពឥឡូវយើងមើលណាទី1នោះគឺអីបាទទី1នោះគឺកំណែតម្រង់ perestroika ណាគឺកំណែតម្រង់ perestroika ដែលឈានទៅដល់ការដួលរលំរបបសហភាពសូវៀតអ្វីទៅជាកំណែតម្រង់ perestroika បាទអញ្ចឹងកំណែតម្រង់ perestroika គឺជាកំណែតម្រង់មួយណាដែលធ្វើឡើងនៅក្នុងរជ្ជកាលលោកនីកាអែលគេហៅថាលោកកូបាឆៅណាគឺក្នុងរជ្ជកាលលោកកូបាឆៅណាគឺជាកំណែតម្រង់មួយដែលអនុញ្ញាតឲ្យសហភាពសូវៀតណាមានការកំណែតម្រង់ទាំងវិស័យសេដ្ឋកិច្ចនិងវិស័យនយោបាយណាបាទអញ្ចឹងកំណែតម្រង់ perestroika ហ្នឹងវាធ្វើឲ្យសហភាពសូវៀតហ្នឹងដួលរលំបាទណាអញ្ចឹងយើងដឹងហើយយើងសួរសំណួរទៅទៀតតើការដួលរលំសហភាពសូវៀតវាពាក់ព័ន្ធអីនឹងការចរចាការបង្រួមជាតិនិងការចរចាសន្តិភាពនៅកម្ពុជាវាពាក់ព័ន្ធអីដែរបាទគឺពាក់ព័ន្ធត្រង់អ្វីគឺត្រង់ថាសហភាពសូវៀតគឺជាខ្នងបង្អែកដ៏ធំរបស់វៀតណាមហើយវៀតណាមនេះគឺជាគេហៅថាជាអ្នកគ្រប់គ្រងនៅពីក្រោយដល់របបសាធារណរដ្ឋប្រជាមានិតកម្ពុជាដើម្បីប្រឆាំងនឹងគេហៅថាក្រុមខ្មែរ3ភាគីទៀតនៅមានចលនាតស៊ូរាជនិយមហៅថាហ្វុនស៊ុនពេជ្រចលនារណសេរំដោះប្រជាពលរដ្ឋខ្មែររបស់សឺនសាននិងកងទ័ពខ្មែរក្រហមបាទអញ្ចឹងនៅពេលដែលសហភាពសូវៀតដួលរលំគឺយ៉ាងម៉េចគឺយ៉ាងម៉េចទៅបងអូនគឺវៀតណាមចាប់ផ្ដើមអស់ខ្នងបង្អែកណាវៀតណាមចាប់ផ្ដើមអស់ខ្នងបង្អែកមានអ្នកជំនួយទាំងសេដ្ឋកិច្ចនិងយោធាធ្វើកំណែតម្រង់អញ្ចឹងវាធ្វើឲ្យវៀតណាមអស់ខ្នងបង្អែកបាទហើយចំណុចទី2គឺដំណើរទស្សនកិច្ចរបស់លោកដូណាល់រីហ្គែនទៅសហភាពសូវៀតនៅឆ្នាំ1987ណាចឹងលោកដូណាល់រីហ្គែនបានទៅធ្វើទស្សនកិច្ចនៅសហភាពសូវៀតហើយបានជួបពិភាក្សាគ្នាជាមួយលោកកូបាឆៅណាចឹងជួបជាមួយលោកកូបាឆៅយើងដឹងហើយយើងដឹងថាម៉េច
គឺនៅពេលនោះអឺយើងដឹងថាអាមេរិកនិងសហភាពសូវៀតពេលនោះគឺជាមហាអំណាចផុតលេខខាងលោកស្រីនិងលោកកុំនេះអញ្ចឹងនៅពេលដែលសូវៀតនិងនៅពេលដែលស្រុតអាមេរិកនិងសហភាពសូវៀតបានជួបពិភាក្សាគ្នាណាវាបានធ្វើឲ្យស្ថានភាពក្តៅរវាងគេថាស្ថានភាពក្តៅក្នុងសង្គ្រាមត្រជាក់បានចុះកម្ដៅហើយឈានទៅដល់ការបញ្ចប់សង្គ្រាមត្រជាក់នៅពេលខាងមុខបាទអញ្ចឹងយើងមើលនេះគឺលោកកោបាឆៅណាគឺជាអ្នកដែលធ្វើកំណែទម្រង់ពេលស្ទួយការនេះគឺជាលោកដូណាលីហ្គែនណាដែលជាប្រធានាធិបតីអាមេរិកណាដែលជាប្រធានាធិបតីអាមេរិកនៅក្នុងចាប់ពីឆ្នាំ1987តើបាទណាអូខេឥឡូវយើងបន្តទៅទៀតណាយើងមើលចំណុចទៀតទៀតបាទមួយវិញទៀតណាពាក់ព័ន្ធនឹងអាស៊ានអញ្ចឹងអំបញ្ញមិញខ្ញុំនិយាយអំពីកំណែទម្រង់ពេលស្ទួយការនៅសូវៀតនិយាយពីដំណើរទស្សនកិច្ចរបស់អាមេរិកទៅសហភាពសូវៀតឥឡូវយើងដល់វគ្គអាស៊ានតើអាស៊ានបានធ្វើអ្វីខ្លះទាក់ទងនឹងសន្តិភាពនៅកម្ពុជាបាទអញ្ចឹងរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីឈ្មោះលោកអាលីបាតាតំណាងអាស៊ានគាត់ជាអ្នកតំណាងអាស៊ានបានទៅទស្សនកិច្ចប្រទេសវៀតណាមនៅឆ្នាំ1987បាទអញ្ចឹងបងប្អូនគាត់ជាឆ្ងល់ទេតាហើយមិនបានជាតាក់ទងនឹងសន្តិភាពនៅកម្ពុជាមិនចាំបាច់ទៅទស្សនកិច្ចនៅវៀតណាមសូមបញ្ជាក់ថាសង្គ្រាមដ៏រ៉ាំរ៉ៃជិត3ទសវត្សរ៍នៅកម្ពុជាមិនមែនជាសង្គ្រាមតែកើតឡើងផ្ទៃក្នុងរវាងកម្ពុជានិងកម្ពុជាប៉ុណ្ណោះទេវាជាសង្គ្រាមសម្រាប់អន្តរជាតិផងដែរណាគឺជាសង្គ្រាមសម្រាប់អន្តរជាតិផងដែរអញ្ចឹងយើងឃើញណាយើងឃើញថាអញ្ចឹងសង្គ្រាមសម្រាប់អន្តរជាតិនោះគឺអីការប្រជែងកម្លាំងគ្នារវាងស្រុតអាមេរិកទល់នឹងសូវៀតការប្រជែងកម្លាំងគ្នារវាងស្រុតអាមេរិកទល់នឹងចិននិងការប្រជែងកម្លាំងគ្នារវាងអាមេរិកបូកចិនទល់នឹងសហភាពសូវៀតអញ្ចឹងវាសង្គ្រាមនៅកម្ពុជាចាំបាច់ណាស់គឺត្រូវគេថាត្រូវជួបគូគេថាត្រូវជួបចរចាជាពីរក្រុមជួបចរចាទី1គឺចរចាភាគីអន្តរជាតិជួបចរចាទី2គឺជួបចរចារវាងភាគីខ្មែរឥឡូវនេះយើងឃើញរដ្ឋមន្ត្រីការបរទេសលោកអាលីតាបានទៅទស្សនកិច្ចប្រទេសវៀតណាមហើយយើងដឹងថាវៀតណាមគឺជាអ្នកនៅគេហៅជាអ្នកគ្រប់គ្រងដល់របបសាធារណរដ្ឋប្រជាមានិតកម្ពុជាប្រជាទល់ប្រយុទ្ធទល់នឹងរដ្ឋាភិបាលត្រីភិគីណាឯរដ្ឋាភិបាលត្រីភិគីយើងដឹងថាអ្នកណាអ្នកគ្រប់គ្រងគឺមានស្រុតអាមេរិកប្រទេសចិននិងប្រទេសសេរីមួយចំនួនទៀតអញ្ចឹងយើងឃើញថាបរិបទចំនួននៅកម្ពុជាវាលែងជាចំនួនផ្ទៃក្នុងហើយវាជាចំនួនអន្តរជាតិអញ្ចឹងត្រូវធ្វើការចរចាជាមួយបណ្ដាប្រទេសពាក់ព័ន្ធសិនបាទណាអញ្ចឹងការធ្វើដំណើរទស្សនកិច្ចទៅវៀតណាមរបស់លោកអាលីតាណាលោកអាលីតាណាអាលីឡាតាដែលរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីនៅពេលនោះគឺវាកាន់តែធ្វើឲ្យយ៉ាងម៉េចគឺវាកាន់តែធ្វើឲ្យស្ថានភាពធូរស្រាលណាដែលឈានទៅដល់ការចរចាជាបន្តបន្ទាប់ទៀតបាទណាហើយមួយវិញទៀតការដកកងទ័ពសូវៀតចេញពីប្រទេសអាហ្គានីស្ថាននៅឆ្នាំ1989ណាអានេះគឺកាន់តែធូរទៀតការដកកងទ័ពពីសូវៀតចេញពីអាហ្គានីស្ថានហ្នឹងវាធ្វើឲ្យអាមេរិកនិងសូវៀតចាប់ផ្ដើមហ្មងចាប់ផ្ដើមលែងប្រឈមមុខគ្នាអញ្ចឹងដល់ពេលលែងប្រឈមមុខគ្នាក៏ចាប់ផ្ដើមយ៉ាងម៉េចវាជាតម្រុយមួយដែលធ្វើឲ្យ
សន្តិភាពសន្តិភាពនៅកម្ពុជាក៏មានចាប់ផ្ដើមដែរចាប់ផ្ដើមយ៉ាងម៉េចគឺឆ្នាំ1989សូវៀតធ្វើកំណែតម្រង់ហើយឈានទៅដល់អីឆ្នាំ1989សូវៀតដកកងទ័ពចេញពីអាកានីស្ថានមានន័យថាសូវៀតគឺឈានទៅដល់យ៉ាងម៉េចគឺបញ្ចប់សក្តារនៃសង្គ្រាមត្រជាក់សូវៀតលែងប្រជែងប្រឈមមុខជាមួយអាមេរិកនិងប្រទេសចិនទៅហើយអញ្ចឹងមានន័យថាពលិសន្តិភាពចាប់ផ្ដើមហើយនៅពេលដែលសូវៀតដែលជាមេកោយរបស់វៀតណាមត្រូវបានដួលរលំបាទហើយមួយវិញទៀតយើងឃើញកាន់តែប្រសើរឡើងនោះគឺអីការដកក្បាលកំជ្រួចរបស់សូវៀតចេញពីតំបន់ស៊ីបេរីប្រទេសចិនបាទអញ្ចឹងយើងឃើញថាចំនួនរវាងសូវៀតនិងចិនហ្នឹងវាឈានទៅដល់អីសូវៀតបានរាយក្បាលកំជ្រួចណារាប់រយដើមតម្រង់ចូលប្រទេសចិននៅតំបន់ស៊ីបេរីដែលជាតំបន់ព្រំដែនអញ្ចឹងកន្លែងហ្នឹងក៏ធ្វើឲ្យប្រទេសចិននិងសហភាពសូវៀតក៏អត់ត្រូវគ្នាដែរអញ្ចឹងនៅពេលដែលសូវៀតដកកំជ្រួចនឹងចិនយ៉ាងម៉េចស្ថានភាពធូរស្បើយណាធូរស្បើយបាទអញ្ចឹងវាធ្វើឲ្យចិននិងសូវៀតចាប់ផ្ដើមមើលមុខគ្នាណាណាជាពិសេសគឺមហាអំណាចទាំង3គឺចិនសូវៀតអាមេរិកហ្នឹងចាប់ផ្ដើមជួបពិភាក្សាគ្នាតាក់ទងនឹងរឿងដំណោះស្រាយចំនួននយោបាយនៅកម្ពុជាចឹងយើងឃើញហ៎បាទអញ្ចឹងដូចខ្ញុំបញ្ជាក់អម្បាញ់មិញហ្នឹងបងដូចខ្ញុំបញ្ជាក់អម្បាញ់មិញថាចំនួននយោបាយនៅកម្ពុជាលែងជាចំនួនផ្ទៃក្នុងហើយវាជាទៅជាចំនួនអន្តរជាតិទៅវិញបាទណាអូខេឥឡូវយើងមើលបន្តទៀតបាទអញ្ចឹងយើងងាកមកមើលការដកកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជាហេតុអ្វីបានជាវៀតណាមត្រូវដកកងទ័ពចេញពីប្រទេសកម្ពុជាណារឿងហ្នឹងដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងដើមឡើយវៀតណាមមានការគ្រប់គ្រងពេញទំហឹងពីសហភាពសូវៀតទាំងសេដ្ឋកិច្ចនិងយោធាបាទហើយបន្ទាប់មកវៀតណាមយកគេហៅថាបានផ្ដល់ការគ្រប់គ្រងមកលើរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាទៀតបាទដល់ពេលសហភាពសូវៀតដួលរលំឥឡូវជួបខ្ញុំនិយាយពីកំណែតម្រង់សិនណានៅពេលដែលសូវៀតធ្វើកំណែតម្រង់ពេរេស្ទ្រូយកាណារបបសហភាពសូវៀតនៅឆ្នាំ1985វានាំឲ្យវៀតណាមឈានទៅរកអីនាំឲ្យទៅវៀតណាមឈានទៅរកទេថាឈានទៅដល់ការធ្វើកំណែតម្រង់មួយឈ្មោះថាដូចមើលនៅឆ្នាំ1986អញ្ចឹងអ្វីទៅជាកំណែតម្រង់ដូចមើលបាទបាទគឺនិយាយរួមគឺកំណែតម្រង់ដូចមើលណាគឺពាក់ព័ន្ធទាំងគឺជាកំណែតម្រង់មួយណាដែលផ្ដល់ឱកាសឲ្យប្រទេសវៀតណាមនឹងធ្វើកំណែតម្រង់ទាំងវិស័យសេដ្ឋកិច្ចនិងវិស័យនយោបាយជាពិសេសនោះគឺបើកចំហជើងមេក្នុងការទំនាក់ទំនងអន្តរជាតិបាទអញ្ចឹងការធ្វើកំណែតម្រង់ដូចមើលយ៉ាងម៉េចវាធ្វើឲ្យវៀតណាមធ្វើឲ្យធូរស្បើយនៅកម្ពុជាធូរស្បើយយ៉ាងម៉េចព្រោះថាវៀតណាមគឺជាអ្នកគ្រប់គ្រងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាអញ្ចឹងនៅពេលដែលធ្វើកំណែតម្រង់ហ្នឹងគឺយ៉ាងម៉េចបាទគឺវាធ្វើឲ្យការធូរស្បើយយ៉ាងម៉េចគឺវាកាន់តែមានពលិក្នុងការចរចាស្វែងរកសន្តិភាពនៅកម្ពុជាណាលុះនៅថ្ងៃទី5ខែមេសាឆ្នាំ1986វៀតណាមបានប្រកាសដកជំនាញការនិងកងទ័ពចេញពីប្រទេសកម្ពុជាបាទអញ្ចឹងនៅឆ្នាំ1986វៀតណាមបានដកគេថាប្រកាសដកជំនាញការនិងកងទ័ពចេញពីប្រទេសកម្ពុជាលុះមកដល់ថ្ងៃទី26កញ្ញាឆ្នាំ1989វៀតណាមដកកងទ័ពចេញពីកម្ពុជាតែម្ដងណាអញ្ចឹងការដកកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជាវាធ្វើឲ្យនយោបាយនៅកម្ពុជាណាគូចំនួននយោបាយនៅកម្ពុជាកាន់តែខិតណាអង្គុយខិតរកគ្នាដើម្បីឈានទៅដល់រកការចរចាណាដើម្បីស្វែងរកពលិសន្តិភាពដែលយើងមានសង្គ្រាមចិត្តអស់ទោះ3ទសវត្សរ៍អញ្ចឹងដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងថា
ការដកកងទ័ពវៀតណាមចេញពីកម្ពុជាមិនមែនជារឿងចៃដន្យទេណារឿងទី1គឺរឿងតាក់ទងនឹងសហភាពសូវៀតទល់រលំណាពេលទៅដល់រលំទៅគឺលែងមានជំនួយលែងអីលែងមានជំនួយទៅដល់វៀតណាមបាទព្រោះវៀតណាមនៅពេលនោះគឺពឹងផ្អែកទៅលើសហភាពសូវៀតទី2គឺវៀតណាមខ្លួនឯងនេះគឺអីជួបវិបត្តិសេដ្ឋកិច្ចណាជួបវិបត្តិសេដ្ឋកិច្ចនៅពេលដែលសូវៀតដួលរលំខ្លួនឯងយ៉ាងម៉េចមិនជួបវិបត្តិសេដ្ឋកិច្ចអញ្ចឹងកាលណាជួបវិបត្តិសេដ្ឋកិច្ចគឺវៀតណាមនឹងលែងមានលទ្ធភាពជួយសម្ភារៈយោធានិងសេដ្ឋកិច្ចទៅដល់របបសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយមួយទៀតគឺរឿងអីរឿងអន្តរជាតិសម្ពាធអន្តរជាតិអន្តរជាតិគេតម្រូវឲ្យគាត់ដកកងទ័ពចេញពីប្រទេសកម្ពុជាបាទនេះក៏ជារឿងមួយដែរវៀតណាមមិនអាចនៅប្រទេសកម្ពុជាបានទេបាទណាហើយមួយទៀតឥឡូវយើងងាកមិញអំបញ្ញមិញយើងនិយាយពីនយោបាយគេថាបំរើបំរួលនយោបាយនៅលើឆាកអន្តរជាតិដែលជាការផ្ដល់បច្ច័យមួយក្នុងការចរចាសន្តិភាពនៅកម្ពុជាឥឡូវយើងនិយាយពីនយោបាយផ្ទៃក្នុងកម្ពុជាម្ដងតើនៅក្នុងប្រទេសកម្ពុជាបានធ្វើកំណែគេថានយោបាយអ្វីខ្លះឬក៏កំណែតម្រង់អ្វីខ្លះដែលជាកំណែតម្រង់មួយណាធ្វើឲ្យណាគេហៅថាភ្លើងដែលមានភ្លើងខៀវសម្រាប់ចរចាសន្តិភាពបាទអញ្ចឹងយើងមើលការវិសោធនកម្មរដ្ឋធម្មនុញ្ញណាអញ្ចឹងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញថ្ងៃទី29ដល់ថ្ងៃទី30មេសាឆ្នាំ1989សភាជាតិបានបើកប្រជុំវិសាមញ្ញមួយដោយសម្រេចធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាអញ្ចឹងថ្ងៃទី29 30ឆ្នាំ1989របបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានធ្វើវិសោធនកម្មឥឡូវយើងមើលតើវិសោធនកម្មនោះគឺមានអ្វីខ្លះបានបដូរអ្វីខ្លះបាទអញ្ចឹងទី1គឺបានបដូរឈ្មោះប្រទេសពីសាធារណរដ្ឋប្រជាមានិតកម្ពុជាទៅរដ្ឋកម្ពុជាបាទទី1ទី2គឺបដូរទង់ជាតិនិងភ្លេងជាតិបាទទី3លុបបំបត្តិច្បាប់ប្រហារជីវិតណាពលគឺលុបទោសប្រហារជីវិតទី4នោះគឺទទួលស្គាល់ព្រះពុទ្ធសាសនាជារបស់រដ្ឋនិងលុបចោលកំហិតលក្ខណ្ឌអ្នកសាងភ្នោះបាទគឺអ្នកបុះនឹងឯងហើយបង្កើតច្បាប់ណាការពារកម្មសិទ្ធិឯកជនដោយផ្ដល់កម្មសិទ្ធិឯកជនដល់ប្រជាពលរដ្ឋខ្មែរហើយទី5ទី6គឺបង្កើតសេរីភាពសារព័ត៌មាននិងអង្គភាពសង្គមស៊ីវិលបាទហើយទី7នោះគឺប្រទេសកម្ពុជាជាប្រទេសអព្យាក្រឹតនិងមិនចូលបកសម្ព័ន្ធអញ្ចឹងយើងសរុបមកយើងឃើញថាការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញថ្ងៃទី29 30មេសាឆ្នាំ1989គឺជាភ្លើងខៀវមួយឆ្ពោះទៅរកការចរចាសន្តិភាពនៅក្នុងប្រទេសកម្ពុជាហេតុអីបាទខ្ញុំថាភ្លើងខៀវព្រោះយើងមើលណាយើងមើលការកំណែតម្រង់ណាគឺកំណែតម្រង់យើងឃើញហ៎បាទកំណែតម្រង់នឹងគឺមានន័យថាវាធ្វើឲ្យប្រទេសកម្ពុជាក៏មានគេថាមានភាពប្រែប្រួលមួយកម្រិតទៀតពីប្រទេសដែលគ្រប់គ្រងតាមលក្ខណៈគេថាកុម្មុយនីតាមបែបសេដ្ឋកិច្ចផែនការមកកែប្រែទៅជាប្រទេសដែលគ្រប់គ្រងតាមបែបកុម្មុយនីដែរតែជាលក្ខណៈគេថាធ្វើកំណែតម្រង់សេដ្ឋកិច្ចធ្វើកំណែតម្រង់ទៅលើវិស័យសេដ្ឋកិច្ចណាដូចជាយើងឃើញមានអីខ្លះមកផ្ដល់កម្មសិទ្ធិឯកជនណាផ្ដល់កម្មសិទ្ធិឯកជនដល់ពលរដ្ឋខ្មែរបាទលុបទោសប្រហារជីវិតបង្កើតសេរីភាពសារព័ត៌មានណាបដូរភ្លេងជាតិបដូរទង់ជាតិទាំងអស់នេះគឺជាមានន័យថាវាជាភ្លើងខៀវមួយឈានទៅរកការចរចាណាដើម្បីសន្តិភាពនៅកម្ពុជាបាទណាអានេះយើងមើលនេះណានេះគឺជាទង់ជាតិរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយក្រោយមកគឺយើងឃើញថ្ងៃ29
ដល់ថ្ងៃ30មេសាឆ្នាំ1989គឺយើងមានការផ្លាស់ប្ដូរណាគឺមានផ្លាស់ប្ដូរទង់ជាតិគឺបានប្ដូរទង់ជាតិនេះគឺជាទង់ជាតិគេហៅថារដ្ឋកម្ពុជាណានេះគឺទង់ជាតិរដ្ឋសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយនេះគឺជាទង់ជាតិរដ្ឋកម្ពុជាបាទអូខេណាហើយយើងឃើញមួយទៀតនោះយើងឃើញថាក្រោយពីវិសោធនកម្មរដ្ឋធម្មនុញ្ញស្រាប់តែកងទ័ពវៀតណាមដកចេញពីប្រទេសកម្ពុជាហើយដូចខ្ញុំបញ្ជាក់ហើយការដកកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជាដោយសារមូលហេតុអីណាដូចខ្ញុំនិយាយថាមិនមែនជាការចៃដន្យទេណាមិនសុកសុកវៀតណាមដកចេញទេហើយលើពីនេះទៅទៀតយើងឃើញថាវេទិកាជួបគ្នាសេអនុហ៊ុនសែនបានធ្វើជាបន្តបន្ទាប់នៅសាកាតាតូក្យូនិងបាតុយាជាដើមណាអញ្ចឹងវាធ្វើការចរចារវាងសម្ដេចសេអនុនិងសម្ដេចហ៊ុនសែនកាន់តែចរចាខ្លាំងឡើងនៅសាកាតាតូក្យូនិងបាតុយាណាបាទនេះយើងមើលណានេះទិដ្ឋភាពដែលកងទ័ពវៀតណាមដកចេញពីប្រទេសកម្ពុជានៅថ្ងៃទី26កញ្ញាឆ្នាំ1989បាទណាហើយនេះគឺជាការជួបចរចាគ្នារវាងសម្ដេចសៀនុនិងសម្ដេចហ៊ុនសែនណានៅដោយមានសមាភិគីបារាំងជាអ្នកសម្របសម្រួលបងណាបាទណាឥឡូវយើងមើលមួយទៀតគឺការបង្កើតក្រុមប្រឹក្សាជាតិជាន់ខ្ពស់អញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងណាក្រោយពីដួលរលំរបបសហភាពសូវៀតយើងឃើញថាវៀតណាមធ្វើកំណែតម្រង់ដោយមើលណាវៀតណាមដកកងទ័ពចេញពីកម្ពុជាណាបន្ទាប់មកទៀតគឺអីណាយើងបានទៅវិសោធនកម្មរដ្ឋធម្មនុញ្ញឥឡូវនេះយើងឈានទៅដល់ការបង្កើតក្រុមប្រឹក្សាជាតិអញ្ចឹងនៅក្នុងឆ្នាំ1990ក្រុមប្រឹក្សាជាតិជាន់ខ្ពស់បានបង្កើតឡើងដោយមានសមាជិកចូលរួមណារដ្ឋកម្ពុជា6រូបនិងសម្ព័ន្ធត្រីភិគី6រូបអញ្ចឹងក្រុមប្រឹក្សានេះបានជួបគ្នា6លើកណានៅបាងកកប៉ារីសសាកាតាញូវយ៉កនិងប៉េកាំងហើយយើងដឹងថាក្រុមប្រឹក្សានេះបង្កើតឡើងដើម្បីអ្វីបាទក្រុមប្រឹក្សានេះគឺបង្កើតឡើងដើម្បីជួបជុំពិភាក្សាគ្នាណារវាងភិគីរដ្ឋកម្ពុជានិងភិគីសម្ព័ន្ធត្រីភិគីតិចអាស្គលសម្ព័ន្ធត្រីភិគីណាសម្ព័ន្ធត្រីភិគីរដ្ឋាភិបាលសម្ព័ន្ធត្រីភិគីគឺសំដៅទៅលើការរួបរวมគ្នារវាងគេហៅថាចលនាតស៊ូរបស់សម្ដេចសេនុហៅថាហ៊ុនសែនពេជ្រណាចលនាតស៊ូរណសេរំដោះប្រជាពលរដ្ឋខ្មែររបស់លោកសុនសាននិងក្រមខ្មែរក្រហមបាទណាបាទណាហើយដល់ពេលនោះអ្នកដែលជាប្រធានក្រមរក្សាជនខ្ពស់គេហៅថាក្រមរក្សាជាតិជនខ្ពស់គឺសម្ដេចសេនុណាសម្ដេចសេនុជាប្រធានក្រមរក្សាជាតិជនខ្ពស់បាទហើយនៅឆ្នាំ1991ក្រមភិគីខ្មែរទាំង4ភិគីបានជួបគ្នានៅបាតុយាបានចុះសម្រងគ្នាពីគម្រោងដោះស្រាយបញ្ហាជាតិបាទឥឡូវយើងឃើញណាឆ្នាំ91យើងជួបគ្នាហើយចាប់ផ្ដើមពីគម្រោងដោះស្រាយបញ្ហាជាតិហើយនៅថ្ងៃទី23ដុល្លារឆ្នាំ1991ក្រោយពីមានការចរចាពីភិគីខ្មែរណានិងប្រទេសពាក់ព័ន្ធគឺភិគីចំនួនទាំង4នៅកម្ពុជាណាហើយនិងប្រទេស18ទៀតបានចុះហត្ថលេខាលើសន្ធិសញ្ញាសន្តិភាពក្រុងប៉ារីសនាថ្ងៃទី23ដុល្លារឆ្នាំ1991អញ្ចឹងយើងសរុបមកវិញណាយើងសរុបមកវិញទំរំតែបានមកដល់ការចុះកិច្ចព្រមព្រៀងសន្តិភាពក្រុងគេហៅថាសន្ធិសញ្ញាក្រុងប៉ារីសស្ដីពីសន្តិភាពនៅកម្ពុជាថ្ងៃ23ដុល្លារឆ្នាំ1991គឺយើងមានដំណើររឿងបីឆ្ងាយដំណើររឿងទី1ខ្ញុំសរុបយ៉ាងខ្លីគឺដំណើររឿងទី1គឺពាក់ព័ន្ធនឹងព្រឹត្តិការណ៍អន្តរជាតិគឺព្រឹត្តិការណ៍ខ្លះគឺការដួលរលំជាពិសេសគឺការដួលរលំរបបសហភាពសូវៀតណាការជួបគ្នារវាងអាមេរិកនិងសូវៀតការជួបគ្នារវាងសហភាពសូវៀតនិងប្រទេសចិនណាដូចជាករណីសូវៀតបានដកក្បាលកំជ្រួចចេញពីតំបន់ស៊ីបេរីណាហើយមួយទៀតការជួបការទៅធ្វើទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលោកអាលីឡាតា
នៅប្រទេសវៀតណាមនៅឆ្នាំ1987បាទហើយមួយវិញទៀតយើងជាប្រសិននោះគឺការដកកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជានឹងតែម្ដងអញ្ចឹងការដកកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជាវាជាអំណោយផលមួយហើយតកតងនឹងបញ្ហានៅក្នុងប្រទេសយើងគឺមានខ្លះអូមានជាហោហែយើងឃើញមានធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឆ្នាំគេថាថ្ងៃ29ថ្ងៃនឹងថ្ងៃ29 30មេសាឆ្នាំ1989ណាដោយមានការផ្លាស់ប្ដូរជីវវិជ្ជមានណាផ្លាស់ប្ដូរជីវវិជ្ជមានណាលទ្ធផលតកតងនឹងវិសោធនកម្មរដ្ឋធម្មនុញ្ញហ្នឹងហើយមួយវិញទៀតយើងឃើញថាការចរចារវាងវិទ្យាគេថាវិទ្យាចរចាសីអនុហ៊ុនសែនធ្វើជាបន្តបន្ទាប់រហូតដល់ឆ្នាំ1990បង្កើតឲ្យមានគេហៅថាក្រមរក្សាជាតិជន់ខ្ពស់ណាហើយក្រមរក្សាជាតិជន់ខ្ពស់ហ្នឹងបានគេថាជួបគ្នាដោះស្រាយជាបន្តបន្ទាប់រហូតដល់មានកិច្ចព្រមព្រៀងថ្ងៃ23តុលាឆ្នាំ1991ឡើយបាទអញ្ចឹងបើយើងនិយាយទៅណាតម្រូវតែបានសន្តិភាពហ្នឹងគឺយើងយ៉ាប់យើងមែនទែនណាបាទហើយសូមបញ្ជាក់ឡើងវិញថា23ដុល្លារឆ្នាំ1991ហ្នឹងនៅតែមិនអាចនាំសន្តិភាពពេញលេញដល់កម្ពុជាបានដោយសារអីគឺដោយសារតែខ្មែរក្រហមបានធ្វើបដិសេធមិនចូលរួមជាមួយមិនចូលរួមការបោះឆ្នោតនៅប្រទេសកម្ពុជាឆ្នាំ1993ហើយខ្មែរក្រហមនៅតែបន្តវត្តមានធ្វើការធ្វើសង្គ្រាមនៅតំបន់ព្រំដែនកម្ពុជាថៃណារហូតដល់ឆ្នាំ1999ណាគឺនយោបាយឆ្នះឆ្នះរបស់សម្ដេចហ៊ុនសែនណាក្រោយពីគឺនៅពេលដែលពួកខ្មែរក្រហមបានចូលរួមណាចូលរួមជាមួយរដ្ឋាភិបាលបាទណាឥឡូវនេះយើងចាប់ផ្ដើមមើលសំណួរបរិង្គពុទ្ធិបងណាយើងមើលសំណួរបរិង្គចំណេះដឹងតើការសិក្សាជាមួយលោកគ្រូរយៈពេល30នាទីបងទទួលបានចំណេះដឹងអ្វីខ្លះអញ្ចឹងយើងមើលទៅបងគ្នាគេថាអញ្ចឹងគេថាខាងក្រោមនេះគឺជាភាពអំណោយផលក្នុងការចរចាស្វែងរកសន្តិភាពនៅកម្ពុជាលើកលែងតែនោះលើកលែងតែអីបាទយើងមើលទៅបងគ្នាអញ្ចឹងគេថាខាងក្រោមនេះគឺជាភាពអំណោយផលក្នុងការចរចាស្វែងរកសន្តិភាពនៅកម្ពុជាលើកលែងតែកសហភាពសូវៀតដួលរលំនៅឆ្នាំ1989ខការដកកងទ័ពវៀតណាមចេញពីប្រទេសកម្ពុជាកខ្មែរក្រហមបដិសេធមិនចូលរួមបោះឆ្នោតនៅឆ្នាំ1993ខការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឆ្នាំ1989ចឹងយើងមើលចម្លើយមួយណាដែលត្រឹមត្រូវមិញលោកគ្រូធ្លាប់បញ្យល់ឲ្យតើណាលោកគ្រូបានធ្វើសេចក្តីសរុបអំពីមិញថាតើព្រឹត្តិការណ៍អ្វីខ្លះដែលជាព្រឹត្តិការណ៍អំណោយផលក្នុងការចរចាចរចាស្វែងរកសន្តិភាពនៅកម្ពុជាតែនេះគេសួរលើកលែងចឹងលើកលែងនេះគឺមានន័យថាមិនមែនហ្នឹងឯងណាឥឡូវយើងមើលមួយណាដែលជាលើកលែងបាទដែលជាមិនមែនដែលមិនពាក់ព័ន្ធនឹងភាពអំណោយផលក្នុងការចរចាស្វែងរកសន្តិភាពនៅកម្ពុជាអញ្ចឹងចម្លើយមួយណាបងប្អូនមើលទាំងអស់គ្នាបាទអញ្ចឹងយើងមើលមួយណាទៅបងប្អូនបាទគឺចម្លើយកបងប្អូនណាគឺខ្មែរក្រហមបដិសេធមិនចូលរួមបោះឆ្នោតនៅឆ្នាំ1993នេះមិនមែនពាក់ព័ន្ធនឹងការចរចាសន្តិភាពនៅកម្ពុជាគឺមិនមែនមិនពាក់ព័ន្ធភាពអំណោយផលក្នុងការចរចាស្វែងរកសន្តិភាពនៅកម្ពុជាទេគឺដោយសារអីរឿងនេះគឺកើតឡើងនៅក្រោយពីការចរចាសន្តិភាពនៅថ្ងៃ23ដុល្លារឆ្នាំ1991ទេណាហើយចំណែកឯចម្លើយកខនិងខគឺជាចម្លើយមួយដែលពាក់ព័ន្ធណានឹងភាពអំណោយផលការចរចាស្វែងរកសន្តិភាពនៅកម្ពុជាអញ្ចឹងមិនមែនមានន័យថាសញ្ញាខ្វែងនឹងគឺខុសទេណាបាទសញ្ញាខ្វែងនេះគឺដោយសារសំណួររបស់យើងគឺសួរករណីនេះគេសួររកអ្វីដែលលើកលែងហ្នឹងបងប្អូនណាគេសួរការលើកលែងតែនេះណាអញ្ចឹងបងប្អូនមើលច្បាស់ណាចុះច្រឡំដៃហ្នឹងបាទឥឡូវយើងចូលដល់សំណួរប្រឹងពុទ្ធិទី2ណាសំណួរប្រឹងពុទ្ធិទី2ច
ចឹងសំណួរប្រទេសទី2សួរថាតើវៀតណាមដកកងទ័ពចេញពីប្រទេសកម្ពុជានៅថ្ងៃខែឆ្នាំណាចឹងមើលទាំងអស់គ្នាបាទចម្លើយក26កញ្ញាឆ្នាំ1987ចម្លើយខ26កញ្ញាឆ្នាំ1988ចម្លើយក26កញ្ញាឆ្នាំ1989ហើយចម្លើយខ26កញ្ញាឆ្នាំ1990អញ្ចឹងបងមើលតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវអញ្ចឹងយើងមើលទាំងអស់គ្នាបងណាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺបាទចម្លើយកណាគឺថ្ងៃ26កញ្ញាឆ្នាំ1989វៀតណាមបានចាប់ផ្ដើមដកកងទ័ពចេញពីប្រទេសកម្ពុជាណាចំណែកឯចម្លើយកខនិងខគឺជាចម្លើយមិនត្រឹមត្រូវទេបាទណាបាទឥឡូវនេះមុននឹងចាប់ផ្ដើមមុននឹងយើងបែកគ្នាលោកគ្រូដាក់កិច្ចការផ្ទះមួយបងណាបាទកិច្ចការផ្ទះហ្នឹងបងយកទៅសិក្សាស្រាវជ្រាវទៅអញ្ចឹងកិច្ចការផ្ទះរបស់យើងសួរថាតើរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាបានសម្រេចស្នាដៃអ្វីខ្លះជូនជាតិមាតុភូមិអញ្ចឹងយើងនិយាយចន្លោះហ្នឹងគឺយើងនិយាយពីឆ្នាំ1979រហូតដល់ឆ្នាំ1991ណារហូតដល់ឲ្យមានកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ1991ហ្នឹងណាតើរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានឹងបានសម្រេចស្នាដៃអ្វីខ្លះបាទអញ្ចឹងបងប្អូនយកទៅគិតពិចារណាទាំងអស់គ្នាហើយចូលរួមឆ្លើយទាំងអស់គ្នាបាទអញ្ចឹងសម្រាប់មេរៀននេះណាគឺលោកគ្រូមានតែប៉ុណ្ណឹងហើយអរគុណសម្រាប់បងប្អូនដែលតាមដានយកចិត្តទុកដាក់ណាសិក្សាជាមួយលោកគ្រូក្នុងរយៈពេល30នាទីនឹងបាទអរគុណសូមជម្រាបលាណា